មានសង្សារមកគូនឹងកំពុងដើរកាត់បុកហាងមួយបាទហើយខាងប្រុសក៏បបួលខាងស្រីថាយើងចូលទៅក្នុងហាងញ៉ាំអីលេងណាប៉ុន្តែខាងស្រីបានសម្លឹងទៅមើលហាងហ្នឹងទៅហើយក៏លាដៃចេញពីខាងប្រុសថាអត់ចូលទេអត់ចង់ចូលទេហើយយោបដៅគ្នាដើរទៅទៀតទៅបាទហើយបានចូលហាងហ្នឹងទេបាទហើយខាងប្រុសក៏អត់សូវសប្បាយចិត្តទេបាទហើយខាងស្រីក៏តាមលួងខាងប្រុសហ៎បាទតែកាប់ណតណែហ្នឹងអឺខាងប្រុសហ្នឹងកំពុងតែលោះថ្មិញបាទដល់សម្រាប់ថ្មិញហើយមិត្តភក្តិគេអាចតាមប្អូនហ្នឹងទៅមកមើលអីបាទមើលចុះមើលឡាយណាបាទហើយទូប្រុសក៏ដែរទៅក្បែរបាទក៏ស្រឡាញ់ឃើញឡានគេបាទហើយជាក់ស្ដែងទៅគឺសង្សារទូប្រុសហ្នឹងកំពុងតែធ្វើអីគ្នាជាមួយអាបិចាស់មួយបាទខាងប្រុសក៏ព្យាយាម call ទៅ call អត់ចូលខាងស្រីបាត់ទូរស័ព្ទទៅបាទហើយក៏ជិះឡានមួយទៅចំណាស់មួយហើយតួប្រុសក៏ជិះកង់មកក្បែរឡានហ្នឹងបាទហើយក៏ឈប់នៅមុខឡានហើយខាងស្រីក៏ព្យាយាមកិច្ចបាទហើយតានោះក៏សប្លែខាងស្រីក៏អោនទៅក្រៅមកខាងប្រុសឃើញបាទហើយប្រុសតួឯងក៏ជិះកង់កិច្ចទៅបាទនេះអាតានោះឌឺចំយើងអាជិះឡានទៅទីតួប្រុសខាងមែនទែនហើយខាងស្រីក៏សួរថាហេតុអីលោកឯងធ្វើអញ្ចឹងហើយខាងប្រុសក៏ព្យាយាម call ទៅទៀតទៅបាទ call ទៅសួរនាំខាងស្រីទៅតបមកខាងស្រីក៏ដើរមកបន្ទប់ហើយនិយាយមួយប្រុសសំណាស់ហ្នឹងបាទនិយាយចុះនិយាយឡើងហ្នឹងប្រុសសំណាស់ហ្នឹងក៏ចាប់ផ្ដើមទាញដៃយកមកអោបទៀតបាទហើយខាងស្រីហ្នឹងក៏ទទួលខ្សែកមួយពីខាងប្រុសសំណាស់បាទហើយបន្ទាប់មកក៏ពាក់ខ្សែកទៅបាទហើយខាងបរិចំណាយនោះក៏ថាស្អាតណាស់តែទៅហើយក៏ចាប់ផ្ដើមប្រតិបត្តិការទៀតបាទខាងស្រីបាទជាមួយបរិចំណាយហ្នឹងបាទហើយបន្ទាប់ពីរួចរាល់បរិចំណាយក៏ដែរចេញទៅបាត់ខាងស្រីក៏ហូរទៅភ្នែកបាទលក្ខណៈតែបខំចិត្តបាទតែខាងទូប្រុសមកព្យាយាម call សួរនាំទៀតបាទថាអូននេះណាតែខាងស្រីក៏ដើរមកបាទតែចុះដើរឡើងណាហើយខាងប្រុសនឹងគេទៅពី call បាទ call សួរបាទតែមកកន្លែងនេះក៏ផឹកសវណ្ណបាទទឹកឡើយក៏បដើគ្នាបាទដើរគ្នានិយាយគ្នាចរាចរាជាមួយខាងស្រីបាទហើយខាងប្រុសក៏សួរថាហេតុអីយកតាក់ទងបានរវល់រហូតណាត់ក៏មិនព្រមមកអាស្រីចេះតែបោះសារទៅបាទបោះសារចុះដល់សារឡើងក៏ជួបគ្នាបាទជានោះអាស្រីក៏ដើរទៅបាទចូលទៅក្នុងឡានផ្លឹបដល់ពីចូលក្នុងបន្ទប់ហ្នឹងមិនទាន់បានផ្លាស់កៅអៅផងលេងបរិសម្ណាស់ហ្នឹងចាប់ការទេបាទ។